ប្រវត្តិព្រះម៉ែគង្គីព្រះម៉ែគង្គីឬកង្កាត្រង់គឺជាព្រះម៉ែនៃក្រសែទឹកស័ក្តិសិទ្ធិដែលផ្ដល់នូវជីវិតនិងលៀងជំរះនៅមន្ទិលសៅមងរបស់សពសត្វទាំងឡាយតាមជំនឿនៅក្នុងព្រហ្មញ្ញសាសនាឬសាសនាហិណ្ឌូត្រង់តែងតែស្ថិតនៅក្នុងរូបជាព្រះម៉ែដែលមានសម្រស់ស្រស់ស្អាតផូរផង់ត្រង់គ្រឿងអំពោពណ៌សមានប្រហោះ2ឬ4ដោយប្រហោះ2ខាងក្រោយត្រង់ផ្កាឈូកនិងថូកាឡាសាឯប្រហោះ2ខាងមុខស្ថិតក្នុងកាយវិការប្រទានអភ័យនិងកាយវិការប្រទានពរហើយត្រង់មានសត្វមករជាយានជំនិះទាក់ទងនឹងសត្វមករអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់បានដឹងនិងធ្លាប់បានឃើញច្រើនហើយតាមរយៈឯកសារផ្សេងៗនិងរូបចម្លាក់នៅតាមប្រាសាទបុរាណនានាដែលមានបញ្ជាក់អំពីលក្ខណៈរបស់សត្វនេះថាជាសត្វចម្លែកមានក្បាលនិងដងខ្លួនជានាត្រចៀកជ្រូកធ្មេញក្រពើប្រមោយដំរីភ្នែកស្វាស្រកាត្រីជើងរាជសីហ៍និងកន្ទុយកង្កោបជាដើមហើយក្នុងជំនឿខ្មែរយើងថែមទាំងជឿទៀតថាសត្វមករនេះជាសត្វដែលមានមហិទ្ធិឫទ្ធិខ្លាំងក្លាកើតចេញពីចម្រៀកស្បៃឬសរសៃប្រកេសារបស់ព្រះម៉ែគង្គីដោយវាអាចលេបនៅរាល់ពពួកសត្វនេះគ្រុឌនិងទេពនិករតាមអំពើចិត្តព្រោះក្នុងចក្រវាលទាំងមូលគ្មាននរណាអាចបង្ក្រាបវាបានឡើយក្រោយមកសត្វមករនេះត្រូវព្រះសិវៈបង្ក្រាបបានហើយក៏បានក្លាយទៅជាយានជំនិះរបស់ព្រះម៉ែគង្គីចាប់តាំងពីពេលនោះមកសម្រាប់ទេវកថាឥណ្ឌាជាទូទៅគេច្រើនបង្ហាញសត្វមករស្ថិតក្នុងលក្ខណៈជាពាក់កណ្ដាលសត្វគោកនិងពាក់កណ្ដាលសត្វទឹកពោលគឺផ្នែកខាងមុខពេលខ្លះមានទម្រង់ជាសត្វដំរីក្រពើឬពពែឯដងខ្លួននិងកន្ទុយពេលខ្លះមានទម្រង់ជាសត្វត្រីនាគផ្សោតនិងកង្កោបគេជឿថាសត្វមករគឺជាទ្វាបាលឬឆ្មាំទ្វាជាអ្នកការពារថែរក្សាដ៏ខ្លាំងពូកែហេតុនេះទើបគេនិយមឆ្លាក់រូបសត្វមករដាក់លម្អនៅតាមច្រកចូលសាសនាស្ថានទាំងនៅលើផ្ដែរហោជាងនិងជញ្ជាំងប្រាសាទបុរាណនានាជាពិសេសសត្វមករក៏ត្រូវបានគេយកមកតំណាងឲ្យខែមករាដែលជាខែទី1ក្នុងចំណោមខែទាំង12ផងដែរព្រះម៉ែគង្គីមានឯកសារខ្លះបានបញ្ជាក់ថាទ្រង់គឺជាព្រះអគ្គមហេសីរបស់ព្រះសិវៈហើយក៏មានឯកសារខ្លះទៀតបានបញ្ជាក់ថាទ្រង់ពុំមែនជាព្រះអគ្គមហេសីរបស់ព្រះសិវៈនោះទេប៉ុន្តែទ្រង់គឺជាព្រះអគ្គមហេសីរបស់ព្រះរាជាមួយអង្គមានព្រះនាមថាសន្តនុនៃនគរហស្តិនាពុរៈដោយរឿងនេះមានបញ្ជាក់លម្អិតនៅក្នុងរឿងមហាភារតៈដែលខ្ញុំនឹងលើកយកមករៀបរាប់នៅពេលក្រោយនៅក្នុងទស្សនៈខ្មែរយើងកាលណាបើនិយាយដល់ព្រះម៉ែគង្គីគឺយើងតែងតែនឹកគិតថាទ្រង់គឺជាទឹកដែលមាននៅគ្រប់ទីកន្លែងទាំងអស់ក្នុងលោកនេះព្រោះតែពាក្យថាគង្គីយើងប្រែថាទឹកប៉ុន្តែតាមការពិតព្រះម៉ែគង្គីគឺជាឯកវចនានាមឬឈ្មោះដែលគេហៅសម្ដៅទៅលើទន្លេដ៏ពិសិដ្ឋមួយខ្សែនៅក្នុងប្រទេសឥណ្ឌាប៉ុណ្ណោះខណៈទន្លេផ្សេងផ្សេងទៀតក៏សុទ្ធតែមានឈ្មោះព្រះម៉ែគ្រប់គ្រងរៀងរៀងខ្លួនដូចជាព្រះម៉ែយមុនីប្រចាំនៅទន្លេយមុនីព្រះម៉ែកោទេវរីប្រចាំនៅទន្លេកោទេវរីព្រះម៉ែកាវេរីប្រចាំនៅទន្លេកាវេរីព្រះម៉ែនរមទាប្រចាំនៅទន្លេនរមទានិងព្រះម៉ែសារស្វតីប្រចាំនៅទន្លេសារស្វតីជាដើមប្រវត្តិកំណើតព្រះម៉ែគង្គីនៅក្នុងរឿងវិក្នហរតកនេះមានបញ្ជាក់ទាក់ទងនឹងកំណើតរបស់ទ្រង់ថាគ្រាមួយព្រះព្រហ្មបានលាងព្រះបាទរបស់ព្រាហ្មណ៍ទឺវាមនៈដែលជាអវតារមួយព្រះអង្គរបស់ព្រះវិស្ណុរួចហើយព្រះព្រហ្មក៏បានចាក់ទឹកលាងព្រះបាទនោះទៅក្នុងថូរបស់ទ្រង់ហើយនៅពេលដែលព្រះព្រហ្មកំពុងគង់ធ្វើសមាធិសុខសប់ក៏ស្រាប់តែមានកុមារីមួយរូបបានចាប់បដិសន្ធិឡើងពីក្នុងថូទឹកស័ក្តិសិទ្ធិនោះដោយកុមារីនោះគឺជាព្រះម៉ែគង្គីនឹងឯងថ្ងៃមួយព្រះម៉ែគង្គីដែលស្ថិតក្នុងវ័យកុមារភាពបានរត់លេងដេញចាប់មីអំបៅរហូតទៅដល់ទន្លេមួយដែលមានអេសីទុរវាសៈកំពុងងូតទឹកជ្រះកាយពេលព្រះម៉ែគង្គីបានឃើញអេសីទុរវាសៈទ្រង់ក៏ឈរមើលដោយប្រទីមានចម្ងល់ខណៈនោះឯងក៏មានខ្យល់បក់ធ្វើឲ្យប៉ាវស្បង់ជីវរដែលអេសីបានដោះដាក់នៅលើថ្មមុននឹងចុះទៅងូតទឹកអេសីទុរវាសៈប្រញាប់ស្ទុះស្ទីទៅចាប់ស្បង់ជីវរនោះទាំងបាស់ជើងបាស់ដៃធ្វើឲ្យព្រះម៉ែគង្គីទ្រង់អស់សំណើចយ៉ាងខ្លាំងពេលអេសីទុរវាសៈដឹងថាមានអ្នកកំពុងលួចមើលខ្លួនងូតទឹកដូច្នោះក៏ខឹងក្រោតភ្លាមព្រមទាំងស្រែកគំហកថាយើនាងច្មក់ក្លាហានណាស់ណ៎បានយើងនឹងដាក់ទោសនាងចំពោះទង្វើដែលនាងហ៊ានលេងសើចជាមួយអេសីដែលកំពុងងូតទឹកដូចជាយើងព្រះម៉ែគង្គីប្រញាប់សុំអភ័យទោសចំពោះកំហុសដែលទ្រង់បានប្រព្រឹត្តប៉ុន្តែអេសីទុរវាសៈនិយាយឡើងថាមិនបានជាដាច់ខាតយើងមិនផ្ដល់នូវការអភ័យទោសនោះទេយើងនឹងផ្ដល់នូវមេរៀនតាមរយៈការពិន័យយើងសូមដាក់បណ្ដាសានាងឲ្យខ្លាយទៅជាទឹកទន្លេហូរនៅលើផែនដីក្នុងពេលឆាប់ៗនេះនាងនឹងខ្លាយទៅជាទន្លេដែលមនុស្សទាំងឡាយនាំគ្នាងូតទឹកដើម្បីលាងជម្រះបាបរបស់ពួកគេនាងនឹងទទួលរងនៅគ្រឿងបដិកូលទាំងឡាយរីឯសេចក្តីនៅក្នុងមហាកាព្យរាមាយណៈបានរៀបរាប់ថាព្រះម៉ែគង្គីទ្រង់គឺជាបុត្រីរបស់ស្ដេចហិមវន្តនិងព្រះនាងមេនាវតីនៃភ្នំហិមាឡៃមានន័យថាព្រះម៉ែគង្គីទ្រង់ក៏ត្រូវជាបងស្រីរបស់ព្រះម៉ែឧមាឬព្រះម៉ែបារាវតីដែលជាព្រះអគ្គមហេសីរបស់ព្រះសិវៈផងដែរ
រឿងនេះគឺមានជាប់ទាក់ទងនឹងបិសាចតារកាសុលដែលព្យាយាមធ្វើសង្គ្រាមដើម្បីច្បាំងដណ្ដើមយកឋានទាំង3មកគ្រប់គ្រងដោយវាបានបញ្ជូនកូនចៅបិសាចឲ្យទៅអុកលុកនៅទេវលោកនិងធ្វើការរំខានកុំឲ្យពួកទេវតាប្រារព្ធពិធីបូជាភ្លើងស័ក្តិសិទ្ធិបានឲ្យសោះធ្វើឲ្យទេវលោកប្រសិទ្ធនៅភាពបរិសុទ្ធពោពេញទៅដោយមន្តសាងមងព្រោះតែសាកសពនិងឈាមរបស់ពួកបិសាចជាហេតុធ្វើឲ្យធម៌ពុររបស់ពួកទេវតាមានការថមថយជារឿយៗហើយការបពុះទេវតាបាត់បង់នៅថាមពលនិងមិនអាចបំពេញតួនាទីរបស់ខ្លួនបាននោះក៏បង្កើតបានទៅជាភ័យវិបត្តិយ៉ាងធ្ងន់ធ្ងរដល់ពិភពលោកទាំងមូលស្ថិតក្នុងស្ថានភាពដ៏លំបាកនេះព្រះអិនមួយអន្លើដោយទេវតាទាំងឡាយបាននាំគ្នាចូលទៅទូលសួររកវិធីកែខៃពីព្រះព្រហ្មហើយព្រះព្រហ្មក៏បានណែនាំថាមានតែព្រហ្មាយគង្គីបុត្រីនៃស្ដេចហិមវន្តនិងព្រះនាងមេនាវតីប៉ុណ្ណោះដែលអាចជួយនៅក្នុងរឿងនេះបានព្រោះត្រង់គឺជាព្រះម៉ែនៃក្រសែទឹកហើយត្រង់ថែមទាំងទទួលបានពរពីព្រះសិវៈថាក្រសែទឹករបស់ត្រង់អាចយាងជម្រះបាបនិងមិនទៅសៅមងទាំងឡាយបានទៀតផងបន្ទាប់មកពួកទេវតាក៏បានចុះមកទូលយាងព្រះម៉ែគង្គីទៅកាន់ទេវលោកដើម្បីធ្វើឲ្យទេវលោកមានភាពបរិសុទ្ធឡើងវិញរួចហើយព្រះម៉ែគង្គាទ្រង់ក៏បានយាងទៅស្ថិតនៅក្នុងថូទឹករបស់ព្រះព្រហ្មលុះចំណេះតមកមានព្រះរាជាមួយព្រះអង្គព្រះនាមថាសក្តិរៈដែលជាបព្វបរិសរបស់ព្រះរាមសោយរាជនៅនគរអយុធ្យាទ្រង់មានព្រះអគ្គមហេសី2អង្គគឺព្រះនាងកេសិនីនិងព្រះនាងសោមតិដោយព្រះនាងកេសិនីមានបុត្រា1អង្គព្រះនាមថាអសមញ្ជៈដែលមានចរិតកោងកាចប៉ុន្តែមានចៅប្រុសគឺអន្សុមានប្រកបដោយភាពក្លាហានឆ្លៀសវៃនិងចិត្តមេត្តាសណ្ដោសប្រណីចំណែកឯព្រះនាងសុមតិទ្រង់មានបុត្រាដល់ទៅ 60,000 អង្គឯណោះប៉ុន្តែបុត្រាទាំងអស់នោះសុទ្ធតែមានចរិតកោងកាចខូខើមិនជាទីគោរពស្រឡាញ់របស់ប្រជារាស្ត្រទាំងឡាយឡើយព្រះបាទសក្តិរៈបានក្លាយជាស្ដេចដែលមានអំណាចខ្លាំងក្លាបារមីខ្ពង់ខ្ពស់និងគ្រប់គ្រងលើទឹកដីយ៉ាងធំធេងដើម្បីបង្ហាញនូវអំណាចឥទ្ធិពលភាពល្បីខ្ទរខ្ទីភាពចម្រុងចម្រើននិងភាពមានអំណាចលើនគរផ្សេងៗទើបទ្រង់ចាប់ផ្ដើមរៀបចំពិធីមួយឈ្មោះថាអាស្វមេធដោយការជ្រើសរើសសេះដ៏ល្អមួយមកប្រដាប់តាក់តែងយ៉ាងស្អាតនិងមានចងភ្ជាប់ជាមួយទង់ជ័យរបស់ទ្រង់ផងរួចហើយលែងសេះនោះឲ្យដើរទៅដោយសេរីចង់ទៅដល់ទីណាកន្លែងណាក៏បានបើក្នុងករណីដែលសេះនោះត្រូវបានចាប់ឬបញ្ឆោតដោយបុគ្គលណាមួយឬស្ដេចនៃនគរណាមួយនោះគឺមានន័យថាប្រឆាំងមិនព្រមទទួលស្គាល់អំណាចរបស់ទ្រង់ទេដូច្នេះសង្គ្រាមនឹងកើតឡើងសេះពិធីរបស់ព្រះបាទសក្ការៈបានធ្វើដំណើរទៅគ្រប់ទិសទីទាំងអស់ដោយពុំមាននរណាម្នាក់ហ៊ានរារាំងឬខាត់តុកឡើយនិយាយពីព្រះអិននិងទេវតាទាំងឡាយពួកទ្រង់មានការខឹងសម្បារយ៉ាងខ្លាំងចំពោះបុត្រាដែលមានចិត្តសាហាវខូខើទាំង 60,000 អង្គរបស់ព្រះបាទសក្ការៈដែលតែងតែធ្វើតុកបុកម្នេញដល់គេឯងឥតឈប់ឈរទើបព្រះអិនគិតរកវិធីកម្ចាត់បុត្រាទាំងអស់នោះចោលដោយទ្រង់បានប្រែកាឡាព្រះកាយជាអសុរឬបិសាចទៅលួចចាប់យកសេះពិធីនោះទៅចងលាក់ទុកនៅក្បែរអាស្រមរបស់អេសេកៈពេលមនីដែលកំពុងតាំងសុខនៅក្នុងសមាធិអស់រយៈពេលជាច្រើនឆ្នាំមកហើយដូច្នេះពិធីអស្វមេធរបស់ព្រះបាទសក្ការៈក៏មិនអាចប្រព្រឹត្តទៅរហូតសម្រេចបានជោគជ័យដែរហើយទ្រង់មានសេចក្តីទូមនស្សនិងពិបាកប្រតិយ៉ាងខ្លាំងទើបត្រាហៅព្រះរាជបុត្រាទាំង 60,000 អង្គឲ្យចេញទៅតាមរោគសេះនោះពួកព្រះរាជបុត្រាបាននាំគ្នាចេញទៅស្វែងរកគ្រប់ទីកន្លែងប៉ុន្តែរោគពុំឃើញទាល់តែសោះនៅទីបំផុតក៏បានទៅដល់អាស្រមរបស់អេសីកពេលមនីទើបឃើញសេះពិធីកំពុងស្ថិតនៅក្នុងទីនោះតែម្ដងពួកព្រះរាជបត្រាគិតថាអេសីកពិលមនីគឺជាចៅលួចសេះទើបគិតផងសម្លាប់ចោលដោយបាននាំគ្នាត្រៃត្រហឹងអឹងកងពេញព្រៃតាមអាវុធគ្រប់ដៃនិងរត់សំដៅទៅរកអេសីធ្វើឲ្យមានការរំខានដល់ការបំពេញសមាធិរបស់អេសីខណៈនោះឯងអេសីកពិលមនីក៏បើកភ្នែកបង្កើតបានទៅជាព្រះអគីឆាប់ឆេះដុតកំទេចព្រះរាជបត្រាទាំង 60,000 អង្គឲ្យក្លាយទៅជាផេះផង់មួយរំពេចខ្លែងពីព្រះបាទសក្ការៈការបបាត់ដំណឹងពួកព្រះរាជបុត្រយូពេកទ្រង់មានក្តីព្រួយបារម្ភពុំស្ងប់ប្រតិសោះទើបបញ្ជូនព្រះរាជជនដាឬចៅប្រុសអន្សុមានឲ្យចេញទៅតាមរោគព្រះពេទ្យតុលាទាំងអស់ទៀតព្រះរាជកុមារអន្សុមានបានធ្វើដំណើរនៅលើផ្លូវដ៏សានឆ្ងាយឆ្លងកាត់ព្រៃភ្នំជ្រោះជ្រងដងអូរហូតទៅដល់ទីតាំងអាស្រមរបស់អេសីកពិលមនីនិងបានឃើញសេះពិធីនៅក្នុងទីនោះប៉ុន្តែព្រះរាជកុមារក៏មានប្រតិញ្ញាឆ្កល់ផងដែរនៅពេលបានឃើញគំនរខែយ៉ាងច្រើនក៏នៅពីមុខមហាអេសីដែលកំពុងតាំងសុខក្នុងសមាធិខណៈនោះក៏មានស្ដេចបាសីគ្រុឌមួយបានចេញមករៀបរាប់អំពីហេតុការណ៍ទាំងអស់ដែលបានកើតឡើងចំពោះព្រះពេទ្យតុលារបស់ព្រះរាជកុមារនិងប្រាប់ឲ្យត្រង់យកសេះពិធីត្រឡប់ទៅព្រះនគរវិញព្រះរាជកុមារអន្សុមានត្រង់មានប្រតិសោយសោកជាពន់ពេកទើបសាសួរទៅកាន់ស្ដេចគ្រុឌថាតើត្រង់គួរតែធ្វើយ៉ាងណាចំពោះផេះទាំងអស់នោះស្ដេចគ្រុឌប្រាប់ថាដួងវិញ្ញាណនៃព្រះពេទ្យតុលាទាំង 60,000 អង្គរបស់ព្រះរាជកុមារមិនអាចទៅកាន់សុគតិភពបានទេព្រោះបាបកម្មដែលពួកត្រង់បានសាងគឺធ្ងន់ធ្ងរណាស់លុះត្រាតែបានយាងជម្រះដោយទឹកទន្លេគង្គាប៉ុណ្ណោះហើយដើម្បីធ្វើដូច្នោះបានទាល់តែយាងព្រះម៉ែគង្គាចុះមកកាន់ផែនដីជាមុនសិនព្រោះពេលនេះព្រះម៉ែគង្គាកំពុងស្ថិតនៅក្នុងព្រហ្មលោកឯណោះ
ព្រះរាជកុមារអនុមានបាននាំសេះត្រឡប់ទៅកាន់ព្រះនគរវិញដើម្បីញ៉ាំងពិធីអស្វមេធឲ្យបញ្ចប់រួចរាល់ជាស្ថាពរក្រោយមកបន្ទាប់ពីព្រះបាទសកលៈទ្រង់សោយទីបង្គត់ទៅក៏មានស្ដេចឡើងសោយរាជ្យជាបន្តទៀតដូចជាព្រះបាទអនុមាននិងព្រះបាទពីលីបប៉ុន្តែក្នុងរជ្ជកាលនៃស្ដេចទាំងប៉ុន្មានអង្គនេះគឺនៅតែពុំមានស្ដេចអង្គណាអាចយាងប្រមៃគង្គាចុះមកពីព្រហ្មលោកបានឡើយរហូតមកដល់រជ្ជកាលព្រះបាទភគិរតដែលជាចៅលួតរបស់ព្រះបាទសកលៈទ្រង់គឺជាព្រះរាជាមួយអង្គដែលមានភាពអង់អាចក្លាហានគ្រប់គ្រងទឹកដីប្រកបដោយធម៌មានប្រតិមេតាសន្តោសប្រណីប៉ុន្តែទ្រង់ពុំមានព្រះរាជបុត្រដើម្បីឡើងគ្រងរាជបន្តពីអង្គសោះណាមួយភារកិច្ចក្នុងការជួយរំដោះដួងវិញ្ញាណបព្វបរោះឲ្យរួចផុតពីបាបក៏មិនទាន់បានសម្រេចទៀតទើបទ្រង់សម្រេចព្រះតីប្រគល់អំណាចឲ្យទៅមន្ត្រីដើម្បីធ្វើព្រះរាជកិច្ចជំនួសព្រះអង្គរួចហើយទ្រង់ក៏យាងទៅបំពេញតបៈនៅភ្នំហិមាឡ័យអស់រយៈពេលជាច្រើនឆ្នាំរហូតព្រះព្រំទ្រង់សពព្រះតីនិងយាងមកប្រទានពរព្រះបាទភគិរតបានសុំពរថាសូមឲ្យទ្រង់មានព្រះរាជបុត្រស្នងរាជបន្តនិងសូមឲ្យព្រះម៉ែគង្គាយាងមកកាន់ផែនដីនេះដើម្បីលៀនជំរះបាបឲ្យបព្វបរោះនិងជាប្រយោជន៍សុខដល់សពសត្វទាំងឡាយផងព្រះព្រំក៏ប្រទានឲ្យសម្ដេចដោយបំណងហើយទ្រង់ថែមទាំងដាស់ទឿនថាភពផែនដីនេះมันអាចទ្រាំទ្រនឹងកម្លាំងក្រសែទឹករបស់ព្រះម៉ែគង្គាដែលហូរធ្លាក់មកពីព្រហ្មលោកបានទេព្រះព្រំបានដែរនាំឲ្យព្រះបាទភគិរតបំពេញតបៈសុំជំនួយពីព្រះសិវៈនៅទីបំផុតព្រះសិវៈទ្រង់ក៏បានបង្ហាញព្រះកាយនិងប្រទានពរថាទ្រង់នឹងជួយព្រះបាទភគិរតនៅក្នុងរឿងនេះមានឯកសារខ្លះបានបញ្ជាក់ថាព្រះម៉ៃគង្គាទ្រង់មានអហង្ការឬអំនួតចំពោះឫទ្ធានុភាពរបស់ទ្រង់ខ្លាំងណាស់ពេលទ្រង់ហូរចុះពីព្រំអលោកទ្រង់គិតថានឹងបកផាត់ព្រះសិវៈឲ្យប៉ាងណានៃម្ដងប៉ុន្តែមានឯណាតែជាត្រូវព្រះសិវៈរំសាយភ្នួងព្រះកេសាត្រង់ក៏ខ្សែទឹកព្រះម៉ៃគង្គាទាល់តែអស់និងរំពាត់ទ្រង់ຕົកនៅក្នុងភ្នួងព្រះកេសាទៀតព្រះម៉ែគង្គាទ្រង់បានសូមអភ័យទោសចំពោះព្រះសិវៈបន្ទាប់មកព្រះសិវៈក៏ដោះភ្នំព្រះកេសាឲ្យព្រះម៉ែគង្គាហូរចុះតាមស្រួលទៅលើផ្ទៃប្រតិពីដោយសារតែព្រះម៉ែគង្គាត្រូវបានយាងចុះពីព្រំលោកដោយព្រះបាទភគិរតទើបទ្រង់មានព្រះនាមមួយទៀតថាព្រះម៉ែភគិរតិហើយនៅពេលដែលព្រះម៉ែគង្គាបានហូរតាមពីក្រោយព្រះបាទភគិរតឆ្ពោះទៅកន្លែងផែននៃបព្វបរោះទាំង 60,000 អង្គនោះក្រសែទឹករបស់ទ្រង់បានហូរទៅប៉ះពាលលើអាសនៈរបស់មហាអេសីជាហនុធ្វើឲ្យមហាអេសីខឹងក្រោធយ៉ាងខ្លាំងទើបផឹកក្រសែទឹកព្រះម៉ែគង្គាចូលទៅក្នុងពោះអស់រលីងព្រះបាទភគិរតមានការភ្ញាក់ផ្អើលនិងភ័យព្រួយឥតឧបមាប្រញាប់សូមអភ័យទោសចំពោះមហាអេសីនិងអង្គរសូមឲ្យមហាអេសីដោះលែងព្រះម៉ែគង្គាមកវិញហើយមហាអេសីជាហនុក៏យល់ព្រមដោយបានបញ្ចេញក្រសែទឹកព្រះម៉ែគង្គាតាមរុនជារបស់លោកហេតុនេះទើបព្រះម៉ែគង្គាមានព្រះនាមមួយទៀតថាជាហនវីមានន័យថាបុត្រីរបស់ជាហនុនៅទីបំផុតក្រសែទឹកព្រះម៉ែគង្គាក៏បានហូរទៅដល់ទីតាំងផេះនៃបព្វបរោះទាំង 60,000 អង្គរបស់ព្រះបាទភគិរតដោយបានហូរលៀងជំរះផេះធ្វើឲ្យដួងវិញ្ញាណទាំងអស់នោះបានរួចផុតចាកបាបឬបណ្ដាសានិងបានទៅកាន់ឋានសួគ៌គ្រប់អង្គដោយសារតែក្រសែទឹកព្រះម៉ែគង្គាបានហូរចុះពីព្រហ្មលោកមកស្ថិតនៅក្នុងភ្នំព្រះកេសាររបស់ព្រះសិវៈនិងហូរចេញពីភ្នំព្រះកេសារព្រះសិវៈមកកាន់ផែនដីបង្កើតបានទៅជាទន្លេគង្គារហូតដល់សព្វថ្ងៃទើបសាសនិកជនក្នុងព្រហ្មញ្ញសាសនាឬសាសនាហិណ្ឌូមានជំនឿថាទឹកទន្លេនេះគឺជាទឹកស័ក្តិសិទ្ធិបំផុតដែលអាចលាងជម្រះបាបនិងមិនទើសៅមកទាំងឡាយបានហេតុនេះម្នាក់ៗក៏បាននាំគ្នាទៅងូតទឹកលាងបាបឯសាកសពក៏ត្រូវបានបូជានៅមាត់ទន្លេនិងកៅផេះឬធាតចាក់ចូលទៅក្នុងទឹកទន្លេតែម្ដងដើម្បីឲ្យដួងវិញ្ញាណអ្នកស្លាប់បានទៅកាន់ឋានសួគ៌កំបីឃ្លៀងឃ្លាតឡើយទន្លេគង្គាគឺជាទន្លេធំបំផុតលំដាប់ទី3នៅក្នុងពិភពលោកមានប្រវែង 2510 គីឡូម៉ែត្រហូរចុះពីជួរភ្នំហិមាឡ័យឆ្ពោះទៅតំបន់ទំនាបនៅក្រុងហារីទ្វារដោយឆ្លងកាត់ក្រុងសំខាន់ៗជាច្រើននិងហូរទៅប្រសពគ្នាជាមួយទន្លេយមុនីនិងទន្លេសរស្វតីនៅឯក្រុងឧលហាពាតឬឧលហាបាតហើយនៅទីកន្លែងនោះត្រូវបានគេហៅថាទ្រិវេនីសង្កមបន្ទាប់មកក៏ហូរកាត់ក្រុងកាសីរបស់ព្រះសិវៈដែលបច្ចុប្បន្នគេតែងស្គាល់នៅក្នុងឈ្មោះថាក្រុងពារាណសីរួចហើយក៏បានហូរកាត់ក្រុងផ្សេងៗជាច្រើនទៀតរហូតទៅប្រសពគ្នាជាមួយទន្លេព្រហ្មបុត្រនៅឯប្រទេសបង់ក្លាដេសមុននឹងហូរចាក់ចូលទៅក្នុងឈូងសមុទ្របេងហ្កាល់ទន្លេគង្គាគឺជាទន្លេនៃជីវិតជាទន្លេដ៏ស័ក្តិសិទ្ធិក្នុងការប្រារព្ធពិធីកម្មសាសនាការអាស្រ័យប្រយោជន៍និងការប្រើប្រាស់ប្រចាំថ្ងៃរបស់ប្រជាជនប្រមាណជាង400លាននាក់បច្ចុប្បន្ននៅតាមមាត់ទន្លេគង្គាគេតែងតែធ្វើពិធីអារតីឬពិធីបូជាភ្លើងនិងការបូជាសាកសពជាប្រចាំជ
ជាពិសេសឲ្យតែដល់ពិធីបុណ្យគង្គាទេសហារាត្រូវនឹងថ្ងៃទី10ខែចេតាមប្រតិទិនចន្ទគតិរបស់ Hindu នោះប្រជាជនឥណ្ឌារាប់លាននាក់តែងតែនាំគ្នាទៅប្រារព្ធពិធីបូជាព្រមទាំងចុះងូតទឹកក្នុងទន្លេដើម្បីលាងបាបនិងបំបត្តិជំងឺរោគារបស់ខ្លួនព្រោះគេជឿថាប្រម៉ែគង្គាត្រង់បានយាងចុះពីព្រមលោកមកកាន់ផែនដីនៅថ្ងៃនេះឯងយ៉ាងណាក៏ដោយតាមរយៈការបំពុលផ្សេងផ្សេងដូចជាការចុះងូតទឹកការបោកគក់ការចាក់សំរាមការចោលថង់ផ្លាស្ទិកភក់ជ្រាំរបស់ស្មោកគ្រូកំទេចផេះឆ្អឹងខ្មោចឬការបណ្ដាសាកសពដែលដុតមិនទាន់សុះអស់និងការសំណល់ដែលបង្ហូរចេញពីរោងចក្រឧស្សាហកម្មជាច្រើនចូលទៅក្នុងទន្លេគង្គានោះបានធ្វើឲ្យទឹកទន្លេប្រែក្លាយជាកខ្វក់បង្កទៅជាវីរុសបាក់តេរីផ្សេងផ្សេងធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់ជីវៈចម្រុះនិងជីវិតមនុស្សសត្វទាំងឡាយហើយជនជាតិឥណ្ឌាភាគច្រើនមិនបានចាប់អារម្មណ៍ចំពោះរឿងនេះទេហើយពួកគេនៅតែមានជំនឿថាទន្លេគង្គាគឺជាទន្លេស័ក្តិសិទ្ធិមានថ្ងៃក៏ខ្វក់ស្មោកគ្រោកឡើយបើទោះបីជាពួកគេបោះចោលសំរាមកាកសំណល់និងរបស់ផ្សេងផ្សេងនៅក្នុងទឹកទន្លេនេះក៏ដោយគណៈរដ្ឋាភិបាលឥណ្ឌានិងស្ថាប័នពាក់ព័ន្ធរួមជាមួយប្រជាជនមួយចំនួនបានព្យាយាមថែរក្សាបរិស្ថានទន្លេគង្គាឲ្យមានលក្ខណៈស្អាតល្អតាមរយៈការបង្កើតគម្រោងការការដាក់ចេញនូវគោលការណ៍និងយុទ្ធនាការផ្សេងផ្សេងក្នុងការសម្អាតភាពកខ្វក់ក៏ដូចជាកាត់បន្ថយនៃការបំពុលដើម្បីធ្វើឲ្យទន្លេគង្គាមានសភាពថ្លាល្អនៅតែមានភាពស័ក្តិសិទ្ធិនិងកាន់តែមានភាពទាក់ទាញខ្លាំងថែមទៀតផងដែរបាទប្រវត្តិរឿងរ៉ាវទៀត